កុំធ្វើការអាប់ដេតកុំធ្វើការអាប់ដេតអីទាំងអស់ម្លងពេលដែលនេះកុនប្រុងប្តឹងទៅលើ Valtrak នេះអញ្ចឹងយើងចាំមើលដំណោះស្រាយទៅថ្ងៃមុខទៀតតើនឹងមានរឿងកើតឡើងសួស្តីអ្នកនរគ្នាមកជួបខ្ញុំម្ដងទៀតដែរថ្ងៃនេះខ្ញុំមានវីដេអូចែកម្លែកដល់អ្នកទាំងអស់គ្នាបាទកាលពីម្សិលមិញខ្ញុំបានផុសនៅផុសមួយនៅលើ page របស់ខ្ញុំដែលនិយាយអំពីនេះកុនធ្វើការប្តឹងផ្ដាល់ទៅក្រុមហ៊ុន Land របស់ចិនគឺ Valtrak នេះចា៎នេះវាខែទៅជាប្រធានបទដែលក្តៅកគុកមែនទែននៅក្នុងប្រព័ន្ធ social media ជាពិសេសនៅប្រទេសចិនអញ្ចឹងហើយក៏មានការជជែកវែកញែកជាច្រើនជាពិសេសអ្នកដែលគាត់ទិញ Land Valtrak យកមកប្រើហើយនៅក្នុងប្រទេសខ្មែរយើងជាពិសេសហ្នឹងគឺជាមួយនឹងនេះកុននឹងតែម្ដងពងធ្វើការវែកញែកជជែករកខុសរកត្រូវរកដំណោះស្រាយឈប់តែតនេះជិបសិនអញ្ចឹងខ្ញុំចង់បញ្ជាក់ថាអ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាបានទិញហើយយកទៅប្រើប្រាស់ហើយកុំតន់អាតភ័យអត់បញ្ហាទេអ្នកទាំងអស់គ្នាប្រើចុះវាអត់មានបញ្ហាទាំងអស់អត់មានកើតរឿងអីទាំងអស់បាទអញ្ចឹងក្នុងលក្ខខណ្ឌមួយបើសិនជាអ្នកទាំងអស់គ្នាធ្វើការអាប់ដេតកាមេរ៉ាឬអាប់ដេត lens របស់អ្នកទាំងអស់គ្នាអានេះខ្ញុំនិយាយលក្ខណៈ technical បន្តិចអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចេះអាប់ដេតទាំង lens ទាំងកាមេរ៉ាដើម្បីឡើង version ថ្មីហើយដល់ពេលអ្នកទាំងអស់គ្នាប្រើប្រាស់ទៅវាអត់មានបញ្ហាទេអញ្ចឹងវាអត់បញ្ហាទេម្លងពេលនេះបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់អាប់ដេតឬក៏អាប់ដេតហើយធ្វើការប្រើប្រាស់ហើយអត់មានបញ្ហាទាំងអស់អញ្ចឹងកុំភ័យអ្នកទាំងអស់គ្នាប្រើប្រាស់វាចុះអត់មានបញ្ហាទាំងអស់នឹងកើតឡើងទៀតទេអ្នកទាំងអស់គ្នាត្រូវដឹងកាមេរ៉ាហើយនឹង lens វាមិនមែនដូចជាមួយនឹងឧបករណ៍ electronic device ផ្សេងដូចជាទូរស័ព្ទទេអញ្ចឹងអាហ្នឹងទូរស័ព្ទផ្សេងសម្រាប់កាមេរ៉ាយើងប្រើផ្សេងខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថាអ្នកទាំងអស់គ្នាមិនត្រូវការធ្វើការអាប់ដេតកាមេរ៉ាឬក៏ lens អ្នកទាំងអស់គ្នាបន្តទៀតទេឥឡូវនេះបើសិនជាអ្នកទាំងអស់គ្នាប្រើ Z mount ជាមួយនឹង Valtrak ហ្នឹងអញ្ចឹងបើសិនជានៅប្រើប្រាស់បានប្រើចុះកុំធ្វើការអាប់ដេតអីទាំងអស់ចឹងអាចប្រើប្រាស់វាបានទូទៅទម្រាំតែព័ត៌មានថ្មីបញ្ចេញមកទៀតតើវានឹងមានអីកើតឡើងតទៀតអាហ្នឹងចាំយើងតាមដានខ្ញុំនឹងធ្វើវីដេអូបន្តទៀតតែអំឡុងពេលនេះបើសិនជាអ្នកទាំងអស់គ្នានៅប្រើប្រាស់ lens នេះបានជាមួយនឹង body pan Z mount ហ្នឹងរបស់ Nikon ហ្នឹងគឺប្រើប្រាស់ចុះវាអត់បញ្ហាទេបញ្ជាក់អ្នកទាំងអស់គ្នាមិនត្រូវការធ្វើការអាប់ដេតអីទាំងអស់បើសិនជា lens របស់អ្នកអត់មានបញ្ហាកើតឡើងឧទាហរណ៍ថាយើងប្រើទៅ focus វាអត់មានបញ្ហាទេវាធ្វើការចាប់រូបភាពបានល្អប្រើប្រាស់វាទៅហើយដូចខ្ញុំនិយាយអញ្ចឹងបញ្ជាក់អញ្ចឹងវាអត់នៅសុកកាមេរ៉ាហើយ lens យើងខ្លាចជាដុំថ្មឯងឧទាហរណ៍ថាអ្នកទាំងអស់គ្នាប្រើ Valtrak ខ្ញុំបញ្ជាក់វាអត់ខ្លាចជាដុំថ្មឯងបើសិនជាអ្នកទាំងអស់គ្នាអត់យកកាមេរ៉ាឬក៏ lens របស់អ្នកទាំងអស់គ្នាទៅភ្ជាប់ដូចជាមួយអ៊ីនធឺណិតដើម្បីធ្វើការអាប់ដេតថ្មីនោះណាចឹងបញ្ជាក់ម្ដងទៀតបើសិនជាអ្នកទាំងអស់គ្នានៅប្រើប្រាស់បានប្រើប្រាស់ទៅវាអត់មានបញ្ហាទេយើងប្រើប្រាស់ធម្មតាលើកលែងតែអ្នកទាំងអស់គ្នាធ្វើការអាប់ដេតឬក៏ធ្វើកំណែអាប់ដេតទៅលើ lens លើ body ហ្នឹងវាអាចនឹងមានបញ្ហាទៅថ្ងៃមុខបើសិនជាក្រុមហ៊ុនទាំងពីរហ្នឹងអត់ទាន់ដោះស្រាយអីរួចរាល់នោះទេអញ្ចឹងដូចខ្ញុំនិយាយផ្ដាំទៅវិញអ្នកទាំងអស់គ្នាធ្វើការប្រើប្រាស់វាធម្មតាទៅកុំភ័យវាមិនមានបញ្ហាកើតឡើងទេសម្រាប់អីវ៉ាន់ដែលយើងទិញហើយតែបើសិនជាអីវ៉ាន់ដែលអត់ទាន់ទិញខ្ញុំអត់ទាន់បញ្ជាក់បានទេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាយល់បងប្អូនទាំងអស់គ្នាយល់ថានៅពេលដែលយើងទិញហើយយើងប្រើប្រាស់ខ្លាញ់ដុំថ្មអត់ទេប្រើប្រាស់បានធម្មតាកុំធ្វើការអាប់ដេតកុំធ្វើការអាប់ដេតអីទាំងអស់ម្លងពេលដែលបញ្ហាវាកំពុងតែកើតឡើងនេះកុនប្រុងប្តឹងទៅលើ Valtrak នេះអញ្ចឹងយើងចាំមើលដំណោះស្រាយទៅថ្ងៃមុខទៀតតើនឹងមានរឿងកើតឡើងអញ្ចឹងកុំភ័យអ្នកដែលទិញហើយប្រើទៅអត់មានបញ្ហាទេ Valtrak ជាមួយនឹង Z mount ហ្នឹងជាមួយនឹង Nikon ហ្នឹងប្រើចោះអញ្ចឹងអរគុណជួបគ្នាទៅវីដេអូក្រោយបាយបាយ